សម្រាប់បងប្អូនយើងដែលចូលចិត្តថតវីដេអូហើយចង់រកចំណូលជាមួយនឹង YouTube ហើយនឹង Page បងប្អូនអាចមើលវីដេអូនេះបានហើយកុំភ្លេចជួយចែករំលែកខ្ញុំអ្នកមួយផងបើសិនជាបងប្អូនទស្សនានៅលើ Facebook។ OK បងប្អូនទី1គឺយើងត្រូវរៀនបង្កើតដូចថាបើសិនជាយើងធ្លាប់បង្កើតវីដេអូហើយប៉ុន្តែយើងដូចថាតែងតែដាក់ចម្រៀងអញ្ចឹងបងប្អូនអាចធ្វើវិធីសាស្ត្រដែលដូចថាយើងឈប់ដាក់ចម្រៀងសិនណាគឺចាំពេលដែលយើងរកលុយបានហើយចាំយើងដាក់ចម្រៀងនៅក្នុងវីដេអូរបស់យើងដំបូងឡើយយើងចាប់ផ្ដើមជាមួយនឹងការមិនប្រើចម្រៀងបងប្អូនហើយសម្រាប់ការចាប់ផ្ដើមដំបូងគឺយើងត្រូវការមាន page មួយមុននឹងធ្វើការបង្កើត page យើងអាចមើលទៅលើ Facebook របស់យើងហ្នឹងតើវាជាប់បញ្ហាអត់ណាគឺយើងមើលតែកន្លែងហ្នឹងបន្តិចទៅហើយបន្តទៀតយើងចាប់ផ្ដើមបង្កើត page បង្កើត page ហើយយើងចាប់ផ្ដើមដូចថាធ្វើជាវីដេអូហើយយើងដាក់ profile ដាក់ cover។ ឥឡូវយើងទៅតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបងប្អូន។ OK អញ្ចឹងឥឡូវគឺយើងចូលទៅកាន់ Facebook របស់យើងទាំងអស់គ្នាចូលទៅកាន់ Facebook ណាចូលទៅកាន់ Facebook កម្មវិធី Facebook ហ្នឹងបងប្អូនយើងទៅឆែកមើលទៅលើបញ្ហាខ្លះយើងចូលទៅកាន់ Facebook របស់យើងមក។ OK អ្វីដែលខ្ញុំចង់ឲ្យបងប្អូនឆែកហ្នឹងគឺតែប្រហែលចំណុចទេអញ្ចឹងយើងចូលមកកាន់កន្លែងនេះមកចូលមកកាន់កន្លែងហ្នឹងយើងចូលមកកាន់ profile របស់យើងមកបន្តមកទៀតបងប្អូនចូលអាកន្លែងនេះមកនេះ professional dashboard។ អញ្ចឹងយើងចូលឲ្យហ្នឹងមកយើងមើលតែមួយចំណុចទៅបានហើយមិនបាច់ចាំមើលច្រើនចំណុចទេយើងមើលកន្លែងនេះណាវាមានពណ៌បៃតងអញ្ចឹងមានន័យថា Facebook របស់យើងហ្នឹងគឺល្អហើយតោះឥឡូវយើងចាប់ផ្ដើមបង្កើត page ដើម្បីយើងដូចថាផុសវីដេអូ។ OK យើងចូលមកកាន់កន្លែងនេះបងប្អូនចូលមកកាន់កន្លែងនេះមកយើងឲ្យវាចេញបែបនេះណាឲ្យចេញបែបហ្នឹងយើងរកអាកន្លែងនេះកន្លែងនេះឲ្យឃើញណាបើសិនជាយើងរកតាំងពីលើនេះមកតាំងពីលើនេះមកអត់ឃើញអត់ឃើញណាអញ្ចឹងយើងចូលកន្លែងនេះចុចកន្លែង see more នេះមកយើងរកអាសញ្ញាហ្នឹងឲ្យឃើញមកវាដាក់ថា page ហ្នឹងណាអញ្ចឹងយើងចុចលើហ្នឹងមក។ OK បន្តមកទៀតអ្វីដែលយើងត្រូវធ្វើហ្នឹងបងប្អូនយើងគ្រាន់តែដូចថាធ្វើការបង្កើត page អញ្ចឹងយើងចុចកន្លែងនេះ create នេះណា create នេះមកបន្តមកទៀតបងប្អូនកន្លែងនេះវាមានពីរចំណុច personal professional។ ឥឡូវយើងមើលសិន។ OK យើងយកខាងក្រោមយកខាងក្រោមបន្តមកទៀតយើងចុច next មកយើងដាក់ឈ្មោះ page កន្លែងនេះយើងដាក់ឈ្មោះខ្លួនឯងមកឥឡូវខ្ញុំដាក់ថារកលុយខ្ញុំឧទាហរណ៍ណាគឺខ្ញុំដាក់ឈ្មោះបែបហ្នឹងអញ្ចឹងគឺបងប្អូនមិនបាច់ចាំដាក់ឈ្មោះតាមខ្ញុំទេដាក់អីក៏បានដែរអាស្រ័យលើបងប្អូនចង់ដាក់ណាអញ្ចឹងយើងចុចធ្វើរួចនេះមកយើងចុចអានេះបងប្អូនចុច next នេះមកចុច next ណាចុច next នេះមកបន្តមកទៀតបងប្អូនកន្លែងនេះយើងចេះតែរើសិនទៅយើងចុចមួយណាក៏បានដែរ។ OK បន្តមកទៀតយើងចុច create នេះមកចុច create ណា create អញ្ចឹងមកបងប្អូនកុំភ្លេច share វីដេអូខ្ញុំម្នាក់មួយផងដើម្បីបានវីដេអូថ្មីរាល់ថ្ងៃ។ OK បន្តមកទៀតមកដល់កន្លែងនេះបងប្អូនយើងគ្រាន់តែចុច next មកចុច next យើងចាំវាសិនមកមកដល់កន្លែងនេះយើងចុច next តទៀតមកសម្រាប់វីដេអូនេះផងដែរគឺសម្រាប់អ្នកដែលមិនចេះសោះគឺអាចមើលវីដេអូនេះបានណាតែបើសម្រាប់អ្នកចេះគឺអាចអូររំលងបានអញ្ចឹងយើងចុច next តទៀតមកយើងចុច done មកបងប្អូន done។ OK ឥឡូវយើងទទួលបាន page មួយហើយបងប្អូនអ្វីដែលយើងត្រូវធ្វើគឺនេះកន្លែងនេះបងប្អូនកន្លែងនេះគឺយើងត្រូវដាក់ profile យើងចុចលើហ្នឹងដើម្បីទៅ add រូបដែលយើងចង់ដាក់ណា add រូប add រូបហ្នឹងយើង add រូបខ្លួនឯងមកយើងមិនបាច់ចាំដូចថាទៅធ្វើការ add រូបដាក់អ្នកផ្សេងអីទេដើម្បីឲ្យគេស្គាល់យើងណាយើង add រូបយើងហើយកន្លែងនេះគឺយើង add ដូចថាជាលក្ខណៈ cover ហ្នឹងយើង add រូបខ្លួនយើងទៀតទៅបន្តមកទៀតអ្វីដែលយើងត្រូវធ្វើគឺវាអត់មានអីទេបងប្អូនយើងមិនបាច់ចាំរៀបចំអីទាំងអស់តាក់ទងជាមួយនឹង page ហ្នឹងណាគឺយើងគ្រាន់តែដូចថាធ្វើការផុសវីដេអូធ្វើការផុសវីដេអូតាក់ទងជាមួយនឹងការផុសវីដេអូបងប្អូនយើងឥឡូវឧទាហរណ៍បើសិនជាយើងចង់ធ្វើវីដេអូប្រភេទណាឥឡូវយើងចូលកាមេរ៉ាមកចូលកាមេរ៉ាបងប្អូនចូលកាមេរ៉ាអញ្ចឹងយើងថតវីដេអូធម្មតាអញ្ចឹងយើងចង់ធ្វើជាលក្ខណៈផ្ដេកឬក៏ជាលក្ខណៈប្រឈរឥឡូវ។ ខ្ញុំឧទាហរណ៍មួយបងប្អូន OK ឥឡូវខ្ញុំថតមកកាន់ខាងនេះបើយើងចង់ធ្វើវីដេអូបែបហ្នឹងឥឡូវខ្ញុំឧទាហរណ៍តែខ្ញុំថតមកមុខខ្ញុំអញ្ចឹងចុះយើងចុចអានេះមកចាប់ដើមថតណា OK យើងចុចបានអញ្ចឹងហើយបងប្អូនចុចបានអញ្ចឹងហើយនេះយើងបានវីដេអូមួយនេះវីដេអូមិញណាបងប្អូនអញ្ចឹងយើងអាចដូចថាធ្វើការផុសណាបងប្អូនតាក់ទងជាមួយនឹងការផុសយើងផុសបានរាល់ថ្ងៃហើយយើងមិនបាច់ចាំដាក់ចម្រៀងនៅក្នុងវីដេអូរបស់យើងនឹងទេអញ្ចឹងគឺបងប្អូនត្រូវតែនិយាយទៅយល់ល្អគឺផុសឲ្យបានរាល់ថ្ងៃបើសិនជាយើងអាចធ្វើវីដេអូរាល់ថ្ងៃបានណាហើយវីដេអូប្រភេទហ្នឹងគេហៅវីដេអូ original ឬក៏យើងហៅថាវីដេអូខ្លួនឯងក៏បានដែរបើសម្រាប់បងប្អូនដែលដូចថាយើងដូចថាមិនទាន់ចេះតាក់ទងជាមួយនឹងការថតវីដេអូយើងរៀនថតទៅយើងថតអ្វីដែលយើងដូចថាយើងរើស content ណាមួយណាឧទាហរណ៍ថាបងប្អូនចូលចិត្តថតគោអីចឹងទៅអញ្ចឹងយើងអាចថតរាល់ថ្ងៃទៅផុសមួយថ្ងៃមកវីដេអូមួយថ្ងៃមកវីដេអូយើងអាចថតពេលដែលដូចថាយកវាទៅចងឬក៏ផ្លាស់វាឬក៏ដូចថាឲ្យចំណីវាឬក៏យើងដឹកឲ្យវាស៊ីតាមភ្លឺស្រែអីចឹងទៅអញ្ចឹងតាក់ទងជាមួយនឹងការថតវីដេអូវាអត់ខ្វះទេបងប្អូនឲ្យតែបងប្អូនដូចថាចង់ថតណាអញ្ចឹងគឺយើងអាចថតផុសរាល់ថ្ងៃបានមួយថ្ងៃមួយមួយថ្ងៃមួយខ្ញុំគិតថាបងប្អូនអាចធ្វើបានតាក់ទងជាមួយនឹងដូចថាការធ្វើដំបូងហ្នឹងគឺយើងដូចថាត្រូវការធ្វើវីដេអូបែបហ្នឹងបងប្អូនហើយបន្តទៀតក្នុងការផុសវាអត់មានអីពិបាកទេយើងគ្រាន់តែចុចកន្លែងហ្នឹងនេះយើងចុចកន្លែងនេះមកនេះខាងលើនេះមកយើងចុចយកនេះកន្លែងនេះណាបងប្អូនកន្លែងនេះណាកន្លែងហ្នឹងមកយើងចុចលើហ្នឹងមកឥឡូវចាំបន្តិចបងប្អូនខ្ញុំយកវីដេអូហ្នឹងមួយសិនបន្ទាប់ពីយកវីដេអូហ្នឹងមួយហើយអ្វីដែលយើងត្រូវធ្វើយើងមិនបាច់ចាំ add ចម្រៀងទេឬក៏យើងចង់ add ចម្រៀងក៏បានដែរតែសម្រាប់ខ្ញុំណាបងប្អូនគឺខ្ញុំអត់ add ចម្រៀងទេអាហ្នឹងសម្រាប់ខ្ញុំណាគឺដើម្បីអាចរកលុយបានហ្នឹងគឺខ្ញុំអត់ដែល add ចម្រៀងហ្នឹងទេបងប្អូនគឺខ្ញុំចុចទៅតែម្ដងចុចទៅមកហើយបន្តទៀតខ្ញុំធ្វើការកន្លែងហ្នឹងយើងដាក់ចំណងជើងក៏បានដែរឬក៏យើងមិនដាក់ក៏បានដែរតែសម្រាប់ខ្ញុំដាក់ឥឡូវខ្ញុំដាក់ OK ត្រង់ជ្រូកខ្ញុំដាក់ថា real ណាបងប្អូន real អញ្ចឹងមួយ OK ឥឡូវខ្ញុំយក real Facebook វាមាននៅលើនឹងស្រាប់ណាបន្តមកទៀតខ្ញុំដាក់ real OK ខ្ញុំមើលសិន real Facebook real challenge OK ពេលខ្លះខ្ញុំដាក់តែតិចតួចអញ្ចឹងបន្តមកទៀតយើង copy មកយើង copy ដាក់កន្លែងនេះក៏បានដែរយើងដាក់មួយទៀតណាកន្លែង title នេះ title ហ្នឹងយើងចុចអញ្ចឹងហើយយើងចុចដានចុច share now នេះមក OK ក្នុងការផុសគឺយើងផុសបែបហ្នឹងគឺมันមានអីការពិបាកអីទេបងប្អូនហើយយើងព្យាយាមធ្វើយល់ទៅផុសឲ្យបានរាល់ថ្ងៃដើម្បីយើងទទួលបានដោយតែការ invite លក្ខណៈជា CM ណាហើយខ្ញុំទទួលបានទើបខ្ញុំធ្វើការបង្ហាញបងប្អូនសង្ឃឹមថាបងប្អូននឹងជួយ share វីដេអូខ្ញុំម្នាក់មួយហើយកុំភ្លេចរងចាំវីដេអូបន្តតាក់ទងជាមួយនឹងដោយតែការធ្វើវីដេអូហ្នឹងបងប្អូនអរគុណច្រើន។